អូអ្នកគ្នាទីបំផុតខ្ញុំបានមកលេង map សេរីចាស់ហើយអ្នកគ្នាអូភិកសេរីចាស់អ្នកគ្នាមើលទៅនេះ2018 19នេះហើយសំខាន់គឺខ្ញុំបានជិះអាបតាហោះទៀតអ្នកគ្នាមើលទៅនេះអូសេរីចាស់អ្នកគ្នាចាំមកហើយនេះអ្នកគ្នាគឺជាផ្ទះភិកសេរីចាស់អ្នកគ្នានៅចាំផ្ទះភិកសេរីចាស់មួយហ្នឹងអត់គ្រាន់ខ្ញុំបានឃើញផ្ទះភិកសេរីចាស់មួយហ្នឹងគឺខ្ញុំពិតជារំភើបខ្លាំងមែនតើអ្នកគ្នានឹកវាខ្លាំងហើយនេះអ្នកគ្នាគឺជាទំនប់ទឹកសេរីចាស់2018 19អ្នកគ្នានៅចាំទំនប់ទឹកសេរីចាស់មួយហ្នឹងអត់នេះគ្រាន់ខ្ញុំបានឃើញទំនប់ទឹកសេរីចាស់មួយហ្នឹងគឺខ្ញុំពិតជារំភើបខ្លាំងមែនតើអ្នកគ្នាព្រោះ Free Fire បានដកទំនប់ទឹកចេញយូរអ្នកគ្នាហើយអ្នកគ្នានៅចាំទំនប់ទឹកសេរីចាស់មួយហ្នឹងអត់ហើយអ្នកគ្នាដឹងអត់ថា Free Fire បានដកទំនប់ទឹកសេរីចាស់កាលពីឆ្នាំណាវិញចាំមើលអ្នកគ្នាខ្ញុំធ្វើការជិះអាហោះអ្នកគ្នាមើលនេះអូលយខ្លាំងអ្នកគ្នានៅចាំអាហោះនេះនេះអាចហោះបានអ្នកគ្នាគឺលយខ្លាំងទេអ្នកគ្នានេះសេរីចាស់អ្នកគ្នាហើយនេះអ្នកគ្នាគឺជាទំនប់ទឹកធំអ្នកគ្នាអាមួយហ្នឹងគឺទំនប់ទឹកតូចទេអានេះគឺធំអ្នកគ្នាហើយអ្នកគ្នាចាំទំនប់ទឹកធំហ្នឹងអត់ហើយ map សេរីចាស់ហ្នឹងគឺយើងអាចចូលលេងបានណាហើយអ្នកគ្នាចង់ចេះចូលលេងអត់បើសិនជាអ្នកគ្នាចង់ចូលលេង map សេរីចាស់អ្នកគ្នា comment ខាងក្រោមចាំខ្ញុំប្រាប់ពីរបៀបចូលលេងអ្នកគ្នាហើយអ្នកគ្នាកុំភ្លេចចុច follow និង share វីដេអូម្នាក់ឲ្យផងណាចាំវីដេអូក្រោយខ្ញុំនឹងប្រាប់ពីរបៀបចូលលេងវគ្គភិកសេរីចាស់មួយហ្នឹងអ្នកគ្នា។